លោកលោកស្រីនៅនាងកញ្ញាជាទីមេត្រីតទៅនេះសូមគ្រប់អញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចសម្រាប់ព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងនេះគឺប្រជាពលរដ្ឋដែលប្រកបមុខរបរធ្វើម្ទេសឆ្អើរនៅខេត្តកំពង់ឆ្នាំងសប្បាយរីករាយនៅពេលដែលមុខរបរមួយនេះកំពុងតែមានតម្លៃខ្ពស់នៅលើទីផ្សារប្រជាពលរដ្ឋដែលប្រកបមុខរបរធ្វើម្ទេសឆ្អើរលក់បានបង្ហាញអារម្មណ៍សប្បាយរីករាយនៅពេលដែលមុខរបរមួយនេះកំពុងតែមានតម្លៃខ្ពស់នៅលើទីផ្សារដែលពីមុនមិនធ្លាប់មានប្រជាពលរដ្ឋដែលប្រកបមុខរបរធ្វើម្ទេសឆ្អើរលក់នៅភូមិកណ្ដាលសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងបានឲ្យដឹងថាគ្រួសារគាត់ប្រកបមុខរបរឆ្អើរត្រីលក់តែដល់ផុតខ្នាតត្រីនិងបន្តធ្វើម្ទេសឆ្អើរដែលគាត់បានទិញម្ទេសស្រស់ៗពីប្រជាពលរដ្ឋដាំនៅតាមខ្នងកោះនិងចំការតាមដងទន្លេឆ្ងាយៗនៅក្នុងខេត្តកំពង់ឆ្នាំងគាត់បន្តថាឆ្នាំនេះម្ទេសស្រស់ដែលគាត់បានទិញឆ្នាំនេះមានតម្លៃ2800រៀលក្នុង1គីឡូក្រាមថ្ងៃនេះគាត់ទិញបានតែ1តោនដោយថ្លៃឈ្នួលវះម្ទេស100គីឡូ1500រៀលថ្លៃហាលមួយថែប1500រៀលដែលឡែកគ្រាប់ម្ទេសវិញគាត់លក់ឲ្យគេយកទៅធ្វើទឹកម្ទេសខ្លះទៀតក៏បានលក់គ្រាប់ឲ្យទៅអ្នកចំការយកទៅដាំវិញក្នុងនោះមានតម្លៃ100គីឡូតម្លៃ230000រៀលផងដែរប្រជាពលរដ្ឋខាងលើបានឲ្យដឹងថាម្ទេសស្រស់100គីឡូក្រាមក្រោយពីធ្វើរួចរាល់ទៅជាម្ទេសក្រៀមវិញបានតែពី15គីឡូក្រាមទៅ16គីឡូក្រាមតែប៉ុណ្ណោះបានន័យថាស្រក់បាត់ច្រើនណាស់គាត់បានឲ្យដឹងទៀតថាឆ្នាំនេះតម្លៃម្ទេសក្រៀមដែលបានធ្វើរួចរាល់តម្លៃ20000រៀលទៅ21000រៀលដែលខុសពីតម្លៃឆ្នាំទៅត្រឹមតែ15000រៀលទៅ16000រៀលបើតាមប្រជាពលរដ្ឋម្នាក់ទៀតបានឲ្យដឹងថាតម្លៃម្ទេសក្រៀមបាននៅតែថេរត្រឹមតែ20000រៀលទៅ21000រៀលកុំធ្លាក់ចុះនោះពួកគាត់សប្បាយរីករាយបំផុតហើយថាឆ្នាំនេះផ្លែម្ទេសស្រស់ទើបត្រូវបានបេះនៅដើមដៃហើយពិបាករកទិញក្នុងគ្រាដែលកសិករដឹកតាមកាណូតយកមកលក់ឲ្យផ្ទាល់ផ្ទាល់ថោកបន្តិចតែបើតម្លៃទិញពីម៉ួយនៅកំពង់ផែវិញតម្លៃ1គីឡូ3000រៀលគាត់បាននិយាយឲ្យដឹងទៀតថាបើផ្លែម្ទេសសម្បូរវិញប្រហែលជាតម្លៃធ្លាក់ចុះហើយមិននៅតម្លៃដូចពេលនេះទេលោកលោកស្រីនាងកញ្ញាយើងងាកមកចាប់អារម្មណ៍ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិឯនេះវិញគឺនយោបាយប្រតិបត្តិរបស់ក្រុមហ៊ុន Tesla បានអះអាងថាក្រុមហ៊ុនខ្លួននឹងបិទភ្លាមៗប្រសិនបើរកឃើញថា Tesla បានធ្វើចារកម្មទៅលើប្រទេសចិន Elon Musk កំពូលមហាសេដ្ឋីពិភពលោកនិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Tesla លោក Elon Musk បានអះអាងថាលោកនឹងបិទក្រុមហ៊ុន Tesla ភ្លាមប្រសិនបើរថយន្ត Tesla បង្កើតឡើងនៅក្នុងគោលដៅឬប្រើសម្រាប់ធ្វើចារកម្មលើប្រទេសចិនការអះអាងបែបនេះរបស់លោក Elon Musk បានកាត់មានឡើងបន្ទាប់ពីកាលពីចុងសប្តាហ៍មុននោះសារព័ត៌មានធំៗមួយចំនួនបានចេញផ្សាយថារដ្ឋាភិបាលចិនបានបង្ហាញក្តីបារម្ភទៅលើក្រុមហ៊ុន Tesla និងបានហាមឃាត់វត្តមានរបស់ក្រុមហ៊ុននេះនៅកន្លែងមូលដ្ឋានទ័ពដោយខ្លាចមានបំពាក់កាមេរ៉ាដែលអាចប្រមូលយកនូវទិន្នន័យសំខាន់ៗនិងទិន្នន័យរសើបផ្សេងៗបញ្ជូនទៅកាន់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងបញ្ហាខាងលើនេះដែរលោក Elon Musk បានប្រកាសនៅក្នុងវេទិកា ChinaDevelopment Forum ថារថយន្តរបស់ក្រុមហ៊ុន Tesla មិនត្រូវបានបង្កើតឡើងដើម្បីធ្វើចារកម្មលើប្រទេសណាមួយឡើយកុំថាឡើយប្រទេសចិននោះហើយបើរកឃើញមែនលោកនឹងបិទក្រុមហ៊ុនភ្លាមគួរបញ្ជាក់ផងដែរថាចិនគឺជាប្រទេសមួយដែលមានទីផ្សាររថយន្ត Tesla ខ្ពស់ដែលកាលពីឆ្នាំ2020រថយន្ត Tesla ចំនួន750000គ្រឿងត្រូវបានលក់នៅក្នុងប្រទេសនេះដោយស្មើនឹង 30% នៃចំនួនដែលបានលក់សរុបនៅជុំវិញពិភពលោក5 billion dollars of Bitcoin.ទស្សនិកជនដោយឡែកព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាចុងក្រោយនេះគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Amazon គ្រោងនឹងផ្ដល់សេវាកម្មថែទាំសុខភាពអនឡាញដល់បុគ្គលិករបស់ខ្លួននៅជុំវិញពិភពលោក Amazon is about to face a challenge ក្រុមហ៊ុនជាលក់ទំនិញតាមអនឡាញ Amazon បានប្រកាសជាផ្លូវការថានឹងចាប់ផ្ដើមផ្ដល់សេវាកម្មថែទាំសុខភាពបែបបច្ចេកវិទ្យានិងអនឡាញឬហៅថា Telemedicine ជូនទៅដល់បុគ្គលិករបស់ខ្លួននៅទូទាំងសកលលោកក្រុមហ៊ុនជាជាក់ថាតាមរយៈសេវាកម្មថែទាំសុខភាពបែបអនឡាញដល់បុគ្គលិកនេះនឹងផ្ដល់ការថែទាំអ្នកជំងឺលឿនរហ័សព្រមទាំងការលម្អប្រព័ន្ធសេវាថែទាំសុខភាពឲ្យកាន់តែប្រសើរសេវាកម្មថែសុខភាពបែបអនឡាញដល់បុគ្គលិករបស់ Amazon ទាមទារឲ្យប្រើប្រាស់គ្រឿងអេឡិចត្រូនិកនិងកម្មវិធី software ដែលអាចផ្ដល់សេវាកម្មព្យាបាលដល់អ្នកជំងឺដោយមិនចាំបាច់ទៅជួបផ្ទាល់ជាមួយនឹងគ្រូពេទ្យជំនាញឡើយ
ការប្រប្រាស់សេវាកម្មថែរក្សាសុខភាពបែបអនឡាញមានសវត្ថិភាពជួយលើកកម្ពស់ប្រសិទ្ធភាពការងារនិងផ្តល់ភាពងាយស្រួលព្រមទាំងផ្តល់ទំនុកទុកចិត្តដល់អ្នកទទួលសេវាបើតាមប្រធានគ្រប់គ្រងនៃកម្មវិធី Amazon Care លោក Kristen Halton បានផ្តល់សេវាកម្មនេះទៅកាន់បុគ្គលិកទាំងអស់របស់ខ្លួននៅពេលនេះជាជំហានដ៏ធំបំផុតដែលក្រុមហ៊ុនបានធ្វើហើយវាជាឱកាសសម្រាប់មនុស្សផ្សេងទៀតនាពេលខាងមុខទទួលបានសេវានេះលោកលោកស្រីនៅនាងកញ្ញាជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិដែលលោកលោកស្រីទើបបានទស្សនាបញ្ញមិញនេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានអន្តរជាតិ